សួស្តីអ៊ំមីងលោកយាយលោកតាបងប្អូនទាំងអស់គ្នាមកជាមួយខ្ញុំកូនខ្មែរកម្ពុជាក្រមថ្ងៃនេះដែរតោះយើងទៅរៀនធ្វើម្ហូបធ្វើម្ហូបបែបខ្មែរកម្ពុជាក្រមម្ដងបងប្អូនយើងធ្វើសាច់ជ្រូកខពងទាទឹកដូងខ្ចីហ៎ពុកម៉ែបងប្អូនតោះអញ្ចឹងយើងទៅមិននឹងខសាច់យើងទៅផ្សារណានេះទៅផ្សារទាំងអស់គ្នាហើយផ្សារដែលខ្ញុំធ្វើរាល់ថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងគឺផ្សារដើមកោម៉ែបងប្អូនដោយសារកន្លែងគេលក់តម្លៃរបស់បោះដុំណា បោះដុំហើយវាមានរបស់ច្រើនហើយយើងមានជំរើសច្រើនតែប៉ុន្តែម៉ែម៉ែម៉ែឪបងប្អូនវិញពេលយើងទៅផ្សាយជាងទៅយើងទិញណាយើងមើលមើលរបស់ផងដោយសារនៅនោះវាមានរបស់កកមកពីក្រៅប្រទេសឬវាទៅនាំចូលពីប្រទេសជិតខាងយើងវាច្រើនជាងទៅដើម្បីសុខភាពយើងយើងត្រូវមើលឲ្យម៉ត់ចត់ទីម៉ែបងប្អូនហើយនេះយើងមកដល់ផ្សារដើមកនេះម៉ែបងប្អូនគេទៅកន្លែងគេលក់បន្លែបន្លែស្ទើបងប្អូនហើយកន្លែងណាគេលក់សាច់លក់សាច់ស្ទើណា ហើយក្រោយពីខ្ញុំមកពីភាសាមកដល់ទៅខ្ញុំចាប់ផ្ដើមរៀបត្រីល្ងៀតល្ងៀតបរិញល្ងៀតចេញខ្ញុំមានល្ងៀតគោល្ងៀតត្រីដែងកង់ត្រីប្រាកង់អីចឹងទៅហើយត្រីកេះត្រីរស់អីចឹងទៅរួចហើយក្នុងពេលប្អូនខ្ញុំចាប់ផ្ដើមលាងសាច់លាងអីខ្ញុំទៅខ្ញុំចាប់ផ្ដើមត្រៀមអីវ៉ាន់ចេញដូចជាហាន់ខ្ទឹមច្រាមខ្ទឹមហាន់ម្ទេសហាន់អីចឹងដើម្បីរៀបចំខ្ញុំធ្វើម្ហូប លក់លក់បាយថ្ងៃត្រង់និយាយទៅកន្លែងខ្ញុំលក់24ម៉ោងពុកម៉ែបងប្អូននេះទីតាំងគូរបស់ខ្ញុំដែរគឺនៅខាងកើតពេទ្យកម្មាជាតិយើងខាងកើតពេទ្យកម្មាជាតិនៅលើផ្លូវ253បើបងប្អូនបានជិះកាត់អីចូលជួយហូបហាងខ្ញុំផងហើយរួចពីនេះនេះគឺគ្រឿងនេះគ្រឿងខ្ញុំផ្សំដើម្បីធ្វើនេះពុកម៉ែបងប្អូនខសាច់ជ្រូកហើយយើងមានដូចថាសាច់ជ្រូកតែថ្ងៃនេះយកស្មើមុខបងប្អូនខ្ញុំអត់ហ៊ានយកសាច់បីជាន់ទេដោយសារវាថ្លៃពេកអស់កន្លែងលក់មិនសូវបានថ្លៃចឹងជាងយកសាច់ធម្មតាយកមកធ្វើលក់ទៅខលក់ទៅតែវាឆ្ងាញ់មួយយ៉ាងម្នាក់ទៅពុកម៉ែបងប្អូនណាមួយខ្លាញ់ច្រើនណាមួយខ្លាញ់តិចអស់ណាមួយយើងលក់ក្បែរក្បែរភេទចឹងពេកច្រើនគាត់កាត់មិនសូវយកខ្លាញ់ឲ្យកូនចៅកាត់ហូបទេតែបើសម្រាប់ខ្ញុំហូបជួយចាត់រហតែខ្លាញ់ ព្រោះឃើញយើងចាប់ដើមប្រឡាក់គ្រឿងសាច់ដែលនេះណាពុកម៉ែបងប្អូនអាសាច់ជ្រូកហ្នឹងយើងប្រឡាក់ទៅមានស្ករប៊ីចេងម្សៅស៊ុបពីងខ្យងអីចឹងទៅហើយអ្វីពិសេសគឺខ្ញុំចូលចិត្តប្រើទឹកស្អ៊ីវទឹកស្អ៊ីវរូបគោដោយសារទឹកស្អ៊ីវនេះវាជួយឲ្យសាច់យើងវាឆាប់តន់ហើយបានតន់ល្អម៉ែបងប្អូននេះឈ្ងុយទៀតជាងត្រឡប់ទៅត្រឡប់មកឲ្យវាជួយសប់គ្រឿងទៅបងប្អូនហើយពេលសប់គ្រឿងហើយយើងจะទុក ទុកវាប្រហែលជាកន្លះម៉ោងនេះទៅចាំយើងចាប់ដើមខហ្នឹងហើយនេះខ្ញុំប្រឡាក់ហើយចាប់ដើមយកវាទុកប្រហែលកន្លះម៉ោងកន្លះម៉ោងទៅធ្វើការងារវាផ្សេងរួចពីកន្លះម៉ោងមកខ្ញុំចាប់ផ្ដើមដាក់ឆ្នាំងឲ្យឡើងក្តៅដាក់ប្រេងដាក់ខ្ទឹមអីចឹងទៅចូលរំលែកចុះឆាវាឈ្ងុយឈ្ងុយឡើងទៅតបបខ្ញុំដាក់សាច់ប្រឡាក់មិញហ្នឹងបងប្អូនចូលឆាវាស្ងួតទឹកដាច់ទឹកបន្តិចឲ្យអាគ្រឿងផ្សំមកញៀនប្រឡាក់ឲ្យវាចូលក្នុងសាច់ណា ពេលចូលក្នុងសាច់ទៅវាធ្វើឲ្យជាតិសាច់របស់យើងកាន់តែឆ្ងាញ់ចាប់ជាតិគ្នាដាក់ចូលត្រឡប់ហើយជា3 400ត្រឡប់អីដែរត្រឡប់ទៅត្រឡប់មកត្រឡប់ទៅត្រឡប់មកទៅនឹងការងារធ្វើតចេះតែចូលត្រឡប់ត្រឡប់កាលណាខ្ទេចសាច់មកខ្ញុំនិយាយគេថាឆ្នាំខ្ញុំកំពុងតែស្លស្លរួចគេចាប់ដើមមកថយវាទឹកវារៀងដាច់ទឹកដែរដើមពេលវារៀងដាច់ទឹកទៅម៉ែបងប្អូនដួសពុះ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 វាពុះក្រិចដួសវាចេញទៅដើម្បីកុំឲ្យទឹកខយើងវារៀងល្អក់វាមើលទៅវាឃើញអត់ថ្នងចឹងឲ្យវាអាចធ្វើឲ្យឆ្អាបឆ្អាបទឹកខទឹកសាច់ជ្រូកខរបស់យើងទៀតហ្នឹងហើយឲ្យវាដាច់ទឹករៀងមួយស្ទុះធំទៅម៉ែបងប្អូនចាប់ដើមខ្ញុំយកពងទាថ្ងៃនេះប្រើពងទា30គ្រាប់ខ្ញុំដាក់ចូលខ្ញុំបកបកឃើញយើងដាក់ចូលបងប្អូនយើងកុំដាក់ចូលមិនដោយសារដាក់ចូលមិនអញ្ចឹងយើងពេលយើងត្រឡប់សាច់ទៅវាអាចធ្វើឲ្យពងទាយើងបែកទៅមើលទៅឃើញអត់តំណងវាអត់ឆ្ងាញ់តោះមកខ្ញុំដាក់ទឹកដូងខ្ចីចូលនេះទឹកដូងខ្ចីម៉ែបងប្អូនខ្ញុំប្រើច្រើនណាស់ដោយសារដាក់ថតគេទៅតិចខ្ញុំប្រើ13ផ្លែហ្នឹងរួចយើងអឺនេះទៅដាក់បើកវាចូលតែមួយស្ទុះទៅពេលឲ្យពេលពុះឡើងឲ្យបងប្អូនបន្ថយហ្គាមឲ្យភ្លើងតិចតិចបានហើយមួយក៏ឲ្យសាច់យើងវាចូលជាតិទៅពីរទៀតកុំឲ្យអានេះទឹកខយើងវាបែកទៅវាល្អក់ហើយយើងបើកពុះខ្លាំងពេកវាធ្វើឲ្យទឹកខយើងល្អក់ឲ្យវាអត់ឆ្ងាញ់ទេបើសិនតែយើងបើកតិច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 យើងងាស់តែខនឹងកោះយូរដែរម៉ែបងប្អូនខ្ញុំធ្វើវាច្រើនខ្ញុំងាស់ពេលព្រឹកជិះពេលល្ងាចបានខ្ញុំបានលក់ហ្នឹងហើយហើយខ្សាច់ខនេះយើងទុកកាន់តែយូរកាន់តែឆ្ងាញ់បើតែខ្ញុំវិញខម្ដងហូប2 3ថ្ងៃ3 4ថ្ងៃក្តៅទៅក្តៅមកកាន់តែតន់កាន់តែឆ្ងាញ់រួចឃើញឆ្អិនខ្ញុំទោះជីងចាននឹងដូចជីងដាច់ចានទៅអីបងប្អូន។ ញ៉ាំឌឺពុកម៉ែបងប្អូននឹងណាហើយណាមួយយើងសាករសជាតិឲ្យពុកម៉ែបងប្អូនបានដឹងថាវាឆ្ងាញ់អត់នេះមើលពណ៌សាច់ខ្ញុំខតិចពុកម៉ែបងប្អូនខំអត់ខំពេកល្មមឆ្ងាញ់លឿងល្អផងក្រងម៉ែបងប្អូនអត់បើសាច់ក្នុងមុនញ៉ាំចូលទៅវាផុយបើខ្លាញ់និយាយមែនឆ្ងាញ់ហ្មងវាផុយតន់ល្មើយម៉ែបងប្អូនហ្នឹងហើយអានឹងបើយើងញ៉ាំមានភេទបន្លែស្ពៃជីកមុខអីតិចតិចទៅយើងបន្តយើងចុចជាមួយទឹកហ្នឹងកាន់តែឆ្ងាញ់ទៀតហើយមិនទេយើងធ្វើបែបជ្រក់សណ្តែកបដោះបែបអ្នកនៅព្រៃវែងអូអ្នកហ្នឹងឯងអ្នកព្រៃវែងគេហូបជាមួយរំលីងស្អីអេមដវ៉េត។